សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីប៉ុតជាក្តុកដួលណាក្រោយពីបានឃើញរូបភាពលោកស្វារិទ្ធីលោកជង្គង់សុំខមាទោសលោកឪពុករូបភាពជាច្រើនសន្លឹកដែលបង្ហោះដោយគណៈនីដែលមានឈ្មោះថាលីណាបានធ្វើឲ្យមហាជនជាច្រើនក្តុកដួលដោយសារតែរូបភាពនេះលោកស្វារិទ្ធីបានលុតជង្គង់សុំខមាទោសលោកឪពុក ចំណែកឯលោកសវណ្ណសុខាដែលជាឪពុកវិញគឺកំពុងតែសម្រាប់ព្យាបាលជំងឺនៅមន្ទីរពេទ្យមើលមកកូនប្រុសទាំងយំសោកដោយសារតែពិបាកចិត្តអាណិតកូនទើបបណ្ដាលឲ្យមានជំងឺរើឡើងដោយនៅក្នុងនោះកណៈនៃដដាលបានសរសេររៀបរាប់ថាគ្រប់យ៉ាងកូនសុំខមាទោសលោកពុងថែរក្សាសុខភាពផងកុំបារម្ភកូនមិនអីទេថែសុខភាពណាប៉ា នេះគឺជាពាក្យចុងក្រោយមុនបែករបស់លោកសវណ្ណរិទ្ធីទីដប់មួយខែបួនពីរពាន់ម្ភៃចំណែកឯលោកសវណ្ណរិទ្ធីក៏បានសារការផុសនេះដោយអមជាមួយនឹងពាក្យពេចន៍ថាប្អូនជឿជាក់ច្បាស់ថាប្រមុខថ្នាក់ដឹកនាំលោកនឹងសន្តោសប្រណីទុកឱកាសឲ្យបងប្រុសកែខ្លួននៅអ្វីដែលបងធ្វើខុសហើយបងប្រុសនឹងត្រឡប់មកនៅជួបជុំគ្រួសារនិងក្រុមការងារយើងទាំងអស់គ្នាវិញ គូរំលឹកផងដែរថាលោកសវណ្ណរិទ្ធីត្រូវបានសមាជិកខាត់ខ្លួនបន្តពីបង្ហោះសារលក្ខណៈញុះញង់ឲ្យមានភាពវឹកវរនៅក្នុងសន្តិសុខសង្គមចាឃើញពាក្យពេចន៍ក៏ដូចជារូបភាពនេះហើយគឺពិតជាអាណិតដល់លោកឪពុកលោកសវណ្ណរិទ្ធីខ្លាំងណាស់បារម្ភពីកូនអាណិតកូនដល់ថ្នាក់ខ្លួនឯងចូលពេនហើយរូបភាពនេះ លោកស្វារិទ្ធីក៏បានលុតជង្គង់សំពះក្រាបដល់ដីសុំខមាទោសដល់លោកឪពុកដោយសារតែខ្លួនទើបធ្វើឲ្យលោកពុកត្រូវចូលពេនយ៉ាងណាមិញលោកស្វារិទ្ធីក៏គាត់បានដឹងកំហុសគាត់ហើយសង្ឃឹមថានឹងមានការយោគយល់ណាមួយដើម្បីសម្រាលទោសដល់រូបគាត់ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា